មានគ្រោះថ្នាក់ចរាចរណ៍រថយន្តក្រុងមួយបានប្រលះជាមួយនឹងរថយន្តកែច្នៃទាំងយប់ធ្វើឲ្យស្លាប់មនុស្សបួននាក់និងរបួសជាច្រើននាក់នៅឯភាគខាងជើងប្រទេសឥណ្ឌារថយន្តក្រុងឯកជនមួយគ្រឿងបានប៉ះទង្គិចគ្នាជាមួយនឹងរថយន្តកែច្នៃដឹកអ្នកដំណើរនៅក្នុងទីក្រុងវារាណាស៊ីនៃភាគខាងជើងរដ្ឋឧត្តរប្រទេសប្រទេសឥណ្ឌាដែលបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់ 4អ្នកបាត់បង់ជីវិតនិងជាច្រើនអ្នកផ្សេងទៀតរងរបួសកាលពីថ្ងៃប្រហ័សកន្លងទៅចំណែកនគរបាលនិយាយថាក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ទាំងយប់នេះបានបណ្តាលឲ្យមនុស្សជាច្រើនរងរបួសយ៉ាងធ្ងន់ធ្ងរហើយត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យនៅក្នុងស្រុករួចមកហើយហេតុការណ៍នេះបានកើតឡើងនៅពេលដែលរថយន្តដឹកអ្នកដំណើរមួយគ្រឿងបានបុករះនឹងរថយន្តកែច្នៃដែលកំពុងដឹកអ្នកដំណើរពេញលោកប្រាឌីបហូ
មានកំណត់អចិន្ត្រៃយ៍នៅក្នុងភូមិជីរៃចេញដំណើរពីតំបន់ហ្គាស៊ីពួរហើយក៏ប្រលាក់គ្នាទាំងយប់ជាមួយនឹងរថយន្តកែច្នៃដឹកអ្នកដំណើរនេះតែម្ដងបន្ទាប់ពីហេតុការណ៍នគរបាលយករថយន្តបង្កទាំងពីរទៅរក្សាទុកដើម្បីរងចាំការដោះស្រាយទៅតាមផ្លូវច្បាប់